មានខ្លះណាអូដល់តែជឿតែព្រះគេណាស្មានព្រះខ្លួនឯងអត់គិតទេខ្ញុំក៏មិនតបគេដែរខ្ញុំអញ្ចឹងខ្ញុំមួយណោះម៉ាត់ពីរម៉ាត់ទៅខ្ញុំថាអើអ្នកឯងគិតផ្សេងទៅឲ្យខ្ញុំគិតផ្សេងទៅខ្ញុំទៅផ្លូវផ្សេងអ្នកឯងដើរផ្លូវផ្សេងទៅបាទខ្ញុំឈ្មោះអុករាបាទខ្ញុំមានទីបន្ទាល់រូបខ្ញុំផ្ទាល់បាទខ្ញុំមុននឹងជឿព្រះអង្គសូមអរណាខ្ញុំបានដឹងដំណឹងពីព្រះយេស៊ូសង្គ្រោះមនុស្សលោកដែលមានបាបក្នុងជីវិតយើងគ្រប់គ្នានេះអញ្ចឹងខ្ញុំបានជឿដោយព្រះយេស៊ូបានលះបង់មកជាប់លើឈើឆ្កាងហើយដើម្បីបង្ហូរលះជួសលាងបាបប្រជានារីនៅភពផែនដីទាំងមូលហើយខ្ញុំបានជឿព្រះយេស៊ូដោយសារមិត្តសម្លាញ់របស់ខ្ញុំគាត់នៅខាងព្រៃវែងបាទខាងមីសាងបាទខាងមីសាងគាត់ឆ្លងកាត់តាមផ្ទះខ្ញុំគាត់ចូលទៅផ្ទះខ្ញុំក្នុងផ្ទះខ្ញុំគាត់នាំខ្ញុំទៅព្រះវិហារមួយគាត់គេកាត់ខ្សែបូបាទមិនបីកាត់ខ្សែបូសាលាវិហារនោះបាទខ្ញុំក៏មកតាមខ្ញុំស្លៀកពាក់រឿងថ្មីដែរគេថាមកទៅតាមអញតើក៏នាំទៅអញ្ចឹងដល់អញ្ចឹងមកគាត់មិត្តសម្លាញ់នេះនៅព្រះវិហារនឹងដែរព្រោះសម្បត្តិគាត់ក៏នាំខ្ញុំមកនឹងមកពុំមិនហ្នឹងដល់អញ្ចឹងគឺសួរខ្ញុំណាស់ណាទទួលជឿព្រះណាអូខ្ញុំក៏បានទទួលជឿព្រះពីថ្ងៃនោះមកបាទពីថ្ងៃនោះមកខ្ញុំមិនទាន់ទៅវិញក៏អវល់ត្រឡប់ទៅវិញខ្ញុំទៅក៏ប្រាប់គ្រួសារខ្ញុំមានថាអីអើយខ្ញុំទៅទូជឿព្រះអង្គហើយដល់អញ្ចឹងគ្រួសារខ្ញុំក៏គាត់តបមកវិញថាជឿក៏ជឿទៅបាទហើយគាត់ប្រងមកដើរជាមួយខ្ញុំមកជឿបាទជឿនៅឆ្នាំ2019បាទបានខ្ញុំនៅដើរមិនទាន់សូវគិតមកវិហារទេមកជឿតំបងមួយឆ្នាំមុនតំបងខ្ញុំអត់សូវចូលវិហារខ្ញុំច្រើនដើរទៅរកស៊ីនៅក្រៅបាទដល់អញ្ចឹងចុងក្រោយមកមានការងារអីក៏គ្រូលោកគ្រូវិញចេះតែហៅដូចថាមានលេខទូរស័ព្ទខ្ញុំឲ្យលេខទូរស័ព្ទដល់អញ្ចឹងខ្ញុំចេះតែឆ្លើយតបហើយក៏ខ្ញុំដល់ពេលត្រឡប់មកពីរុស្ស៊ីវិញខ្ញុំក៏ចេះវាទៅលើឆ្នាំហ្នឹងណែដើរទៅណាខ្ញុំនៅតែឥឡូវនៅតែផ្ទះធ្វើការកិច្ចការងារទៅផ្ទះនៅទៅរុស្ស៊ីខាងក្រៅអញ្ចឹងបានថាខ្ញុំឃើញថាព្រះអង្គអស្ចារ្យសម្រាប់ខ្ញុំវិទ្យារឿងពួកម៉ាក់វិទ្យាច្រើនបាទសម្រាប់ខ្ញុំហើយក៏គេមិនជឿតាមខ្ញុំដែរបាទនៅក្នុង
ដែលយើងប្រាប់ទៅមានសិទ្ធិថាអឺហើយអញមិនអញទៅទេព្រោះអញម៉ែអឺអញនៅវត្តមានខ្លះណាស់អូដល់តែជឿតែព្រះគេណាស្មានព្រះខ្លួនឯងអត់គិតទេខ្ញុំក៏មិនតបគេដែរខ្ញុំអញ្ចឹងខ្ញុំមួយណោមាត់ពីរម៉ាត់ទៅខ្ញុំថាអើណែឯងគិតផ្សេងនៅទៅឲ្យខ្ញុំគិតផ្សេងទៅខ្ញុំទៅផ្លូវផ្សេងណែឯងដើរផ្លូវផ្សេងទៅខ្ញុំគាត់និយាយប៉ុណ្ណឹងក៏ខ្ញុំមិនអាចតវាច្រើនហើយក៏ខ្ញុំមកទៅដល់យូរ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 គេសួរថាខ្ញុំមកទៅណាមកណាថ្ងៃទិនខ្ញុំថាខ្ញុំមកវិហារភ្នំភូមិថ្មីខ្ញុំមកតបង្គំបាទបង្គំព្រះបាទអោដល់គេសួរមកនោះខ្ញុំឆ្លើយថាត្រង់អើសួរថាទៅណាមកណាខ្ញុំទៅតបង្គំព្រះនៅវិហារភូមិថ្មីអញ្ចឹងទៅបាទហើយក៏គេយូរយូរទៅវាលែងសួរវិតមានយើងឥឡូវមិនដឹងអីទេណែមានវិតវិតហើយដល់វាសោកសាយដែរអីបាទគឺយើងទៅអ៊ីវិនយើងចាញ់មកអូនគេលែងសួរយើងហើយលែងទូលំបាទកន្លងមកខ្ញុំមានការបំរើព្រះអង្គដូចជាដូចជួបជុំក្មេងអញ្ចឹងបាទខ្ញុំក៏ផ្សព្វផ្សាយនាំក្មេងមកបង្រៀននៅផ្ទះរបស់ខ្ញុំមកបាទហើយរួមជាមួយគ្រូទៅនេះទៅពីព្រះវិហារបាទឲ្យក្មេងក្មេងញីរួមទៅខ្ញុំឲ្យក្មេងក្មេងមើលទៅព្រះយេស៊ូវប៉ុន្តែម៉ែឪគេគេមិនឲ្យជឿព្រះអញ្ចឹងបាទនឹងវាបញ្ហាឬម៉ែឪប៉ុន្តែនោះនេះគេដកថយចេញខ្ញុំបាទលើថាជំនឿខាងព្រះយេស៊ូវនឹងគេលែងកូនឲ្យលែងឲ្យកូនមកជុំជុំវាបាទស្ងាត់ជាតិហើយបាទអត់និយាយវារឿងត្រួតបាត់អីបើបាទយើងនិយាយថាព្រះអង្គថាបើកាលណាជឿព្រះយេស៊ូវយើងបានសង្គ្រោះពីពពកពីព្រះអង្គបានជួយសង្គ្រោះជីវិតយើងបាទអស់កលខ្ញុំទទួលជឿព្រះអង្គនេះខ្ញុំអត់មានបានចង់បានអ្វីទេទ្រព្យសម្បត្តិអ្វីទេប៉ុន្តែខ្ញុំចង់បានដែលសង្គ្រោះពីព្រះអង្គដល់ជីវិតអស់កលនេះដើមដំបូងឡើយខ្ញុំគឺជាមនុស្សដែលមានបាបជួយថាក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទគឺមានលក្ខណៈមួយអស្ចារ្យខ្លាំងមែនទែនព្រះយេស៊ូវគឺជាព្រះសង្គ្រោះពិតមែនដោយសារមនុស្សយើងមានអំពើបាបអញ្ចឹងហើយទៅយើងត្រូវការជំនួយពីព្រះទ្រង់បានប្រទានរាជវត្រាទ្រង់តែមួយដើម្បីឲ្យអ្នកដែលជឿដល់រាជវត្រានោះមានជីវិតរស់នៅអស់ផាសជានិច្ច